ខាងស្រីផ្ដាច់ពាក្យចោលឈប់ការបន្ទាប់ពីគូដណ្ដឹងហ៊ានយកឈ្មោះសំណប់ចិត្តរបស់ចោលព្រោះគិតថាវាធ្វើឲ្យឆ្កូតឡាននារីវ័យ26ឆ្នាំម្នាក់បានទំលាយរឿងរ៉ាវមួយដែលមិនអាចអភ័យទោសដល់គូដណ្ដឹងបានដល់ថ្នាក់សម្រាប់ចិត្តរំសាយមង្គលការចោលព្រោះតែគេហ៊ានយកឈ្មោះសំណប់ចិត្តរបស់នាងទៅបោះចោលគ្រាន់តែរឿងធ្វើឲ្យឆ្កូតឡានបន្តិចបន្តួចនាងបានឲ្យដឹងថាថ្ងៃមួយគូដណ្ដឹងដែលស្រឡាញ់គ្នារយៈពេល7ឆ្នាំបានមកប្រាប់ថាគេយកឈ្មោះរបស់នាងទៅហើយក្នុងនោះនាងស្មានថាឈ្មោះសំណប់ចិត្តរបស់នាងឈឺទើបប្រហែលគូដណ្ដឹងយកទៅពេទ្យតែដល់សួរនាំទៅតាមពិតគេយកឈ្មោះនាងទៅទុកចោលនៅសួនសាធារណៈសោះនាងពិតជាញាក់ផ្អើលមិននឹកស្មានខ្លាំងណាស់ដល់សួរមូលហេតុទៅគូដណ្ដឹងបានប្រាប់ថាគេឃើញឡានរបស់ខ្លួនមានស្នាមឆ្កូតទើបគិតថាប្រហែលមកពីឆ្មាជាអ្នកធ្វើគេបានដោះសារថាឃើញក្នុងកាមេរ៉ាតែដល់នាងសុំមើលគេក៏បដិសេធយ៉ាងណាមិញមកទល់ពេលនេះនាងនៅតែមិនទាន់រកឃើញឆ្មាសំណឹកចិត្តវិញនោះទេនាងដេកយំរាប់ខែមកហើយនាងតាមរកសឹងគ្រប់វិធីតែក៏មិនបានផលសោះឯគូដណ្ដឹងវិញហាក់មិនខ្វល់អ្វីឡើយគេមិនបានសុំបីតែសុំទោសនាងមួយម៉ាត់ទើបក្រោយមកនាងសម្រេចចិត្តរំសាយពិធីមង្គលការចោលដែលបំរុងនឹងរៀបចំឡើងដោយចំណាយដល់ទៅជិត 40,000 ដុល្លារឯណោះ